ជាការសំណូមពររបស់លោកគូក្រមនៅភ្នំស្រីភ្នំប្រុសខេត្តកំពង់ចាមបានពេញចិត្តនឹងឧបត្ថម្ភដល់ពួកយើងទាំងពីរនាក់ចំនួន $20បាទសូមជូនពរដល់បងជួបតែសំណាងល្អសុខភាពល្អបាទសូមអរគុណ។